ហេហេ what's up bro ជួយចោះវាថៃឯងណាហេអញមានរឿងចង់សួរឯងមួយហ្នឹងណាអញឆ្ងល់ផ្ទះឯងដូចផ្ទះអញអត់ហ៎ហើយចោះមានថៃមិនសួរមកឯងមើលនៅផ្ទះអញណាឡើងវ៉ាវ OMG តែម្ដងថាឡើងសុទ្ធតែតារាឡើងជុំទិសជុំទីពិសេសសំឡេងរបស់គាត់ណាច្រៀងទៅពីរោះដូចជាមន់ដុតទឹកដូងអញ្ចឹងឯងមើលណែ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 បើនៅផ្ទះអញវិញណាពូមួយអីនៅខាងកើតផ្ទះអញណាគាត់ច្រៀងណាពីរោះដូចជាមន់ដុតកូកាអញ្ចឹងគឺថាឡើងផ្អែមណែនិយាយអញ្ចឹងណាឯងណាបានលេងល្បែងវិជាប្រិយប៉ុន្មានមុខហើយអាចចូលឆ្នាំនេះណាថាម៉េចនិយាយអំពីរឿងល្បែងជាប្រិយយើងណាលេងបានច្រើនមុខហើយចាំមើលយើងនឹងរៀបរាប់ឲ្យឯងស្ដាប់ល្បែងប្រជាប្រិយមានដូចតទៅស៊ីគូថៃជើងលេនកាត់ទេស៊ីគូខ្មែរក្តាមឃ្លោកយើងលេងឡើងខ្ទេចខ្ទីអស់ហើយវើយនេះគ្រាន់តែជាតង់ទី1ទេបាកាច់យោអានឹងគេហៅល្បែងស៊ីសងមិនមែនជាល្បែងប្រជាប្រិយទេជុំអានេះយូរយូរទៅភ្លើថាល្បែងស៊ីសងជាល្បែងប្រជាប្រិយចង់ទៅដាក់ឯងមកកញ្ញទេអាអាអញច្រឡំហ្នឹងណាអញច្រឡំនិយាយសំទោសសំទោសអញ្ចឹង បង អើនិយាយអញ្ចឹងថ្ងៃទី1ហ្នឹងដៃរបស់ឯងបានប៉ះថ្ពាល់កូនស្រីគេនៅអចុយហើយបានទៅប៉ះស្អីឯងអញជាមនុស្ស extrovert ហ្នឹងអាចច្រឡំ introvert ហ្នឹងហើយទៅហ៊ានប៉ះថ្ពាល់ណាកូនស្រីគេអញខ្លាចចង់បកាច់ហើយអើអញចង់ភ្លេចថាឯងនេះជាមនុស្ស introvert អញក៏ជាមនុស្ស introvert ដែរអញគ្មានបានប៉ះថ្ពាល់កូនស្រីណាម្នាក់ទេវើយអេនិយាយអញ្ចឹងដូចអបសុកមិនអញ្ចឹងតោះតវាយកាត់ទេពីនេះអីវាថៃឯងឯងតវាយកាត់ទេស្អីចាគេចូលឆ្នាំខ្មែរគេលេងល្បែងវិជាប្រិយដូចជាចោឈូងបោះអង្គុញទៀងព្រាត់លាក់កន្សែងបលែងកូនមន់ស្អីស្អីឯង